បាទគ្រប់ជំនាបសួរពុកម៉ែបងប្អូនបាទលោកអ៊ំលោកពូដែលជាប្រិមិត្តរបស់សុកហេងទិញលោកឡានបងប្អូនណាបាទអ៊ំពូមីងដែលជាប្រិមិត្តបាទដែលកំពុងទៅតាមដានបាទឥឡូវហ្នឹងគឺខ្ញុំបាទទើបតែទិញបានមួយគ្រឿងទៀតហើយបងប្អូនបាទ Toyota Corolla ឆ្នាំ03បាទប្រភេទឡានលេងហើយស្អាតបងប្អូនណាបាទចង្កៀងគុជលេងហើយមកស្អាតផ្លាកលេខវែងភ្នំពេញ 2AL0675 បងប្អូនណាបាទ0675ហើយឡានពណ៌សបងប្អូនណាបាទសម្រាប់បងប្អូនអ៊ំពូមីងបងបងដែលស្រឡាញ់ពេញចិត្តចាប់អារម្មណ៍អាចមកមើលបានបងប្អូនបាទទើបតែទិញបានបាទនឹងរៀបចំតុបតែងហើយស្អាតបាទឡាននេះលេងចង្កៀងគុជផ្លាកលេខវែងបាទយ៉ាន់លេងហើយស្អាតសំបកថ្មីបាទជាមួយនឹងសំបកនៅថ្មីទឹកថ្នាំអត់មានឆ្កូតអត់មានស្នាមទេបងប្អូនណាបាទហើយជាមួយនឹងការលក់ក្នុងតម្លៃពិសេសទៀតហើយបងប្អូនបាទហើយពុកម៉ែបងប្អូនឆ្លាញ់ពេញចិត្តแชร์1ណាដើម្បីចែករំលែកវីដេអូនេះទៅបងប្អូនយើងទាំងអស់គ្នាឲ្យគាត់ទទួលបានជាមួយនឹងវីដេអូឡានល្អៗតម្លៃធូរប្រភេទឡានលេងឲ្យស្អាតលក់មានការធានាលើឡានអត់មានប្រវត្តិកាត់តបងប្អូនណាបាទជាមួយនឹងរូបរាងឡានមួយគ្រឿងនេះថ្មីណាបងប្អូនអើយបាទទឹកថ្នាំក៏ស្អាតឡានពណ៌សទៀតបាទយ៉ាន់លេងឲ្យប្រភេទយ៉ាន់ផ្កាយបាទសំបកនៅថ្មីថ្មីបាទហើយម៉ាស៊ីនវិញស្ងាត់ណាបងប្អូនណាបាទម៉ាស៊ីនស្ងាត់បាទការបងពុនផ្លូវក៏តិចដែរមួយឆ្នាំត្រឹមតែ 100,000 បងប្អូនណាបាទចឹងតម្លៃធូរតម្លៃពិសេសបងប្អូនដែលស្រឡាញ់ពេញចិត្តបាទ Corolla ប្រភេទឡានស៊ីសាំងតិចបងប្អូនណាបាទអាចមកមើលឡានបានបាទឥឡូវនឹងមាននៅក្នុងឃ្លាំងហើយបាទហើយធានាជូនតម្លៃធូរតម្លៃពិសេសបងប្អូនណាតម្លៃធូរតម្លៃពិសេសបាទហើយមកមើលទឹកថ្នាំបងប្អូនណាបាទមកមើលទឹកថ្នាំស្អាតបាទស្តុបថ្មីបងប្អូនណាបាទស្តុបឯនៅថ្មីឡាននៅសំណុំបាទឡានម្ចាស់អ្នកប្រើផ្ទាល់បងប្អូនណាបាទឡានម្ចាស់អ្នកប្រើផ្ទាល់បងប្អូនបាទនិយាយរួមគឺថ្មីរាល់ថ្ងៃបងប្អូនណាបាទថ្មីជារៀងរាល់ថ្ងៃតែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនដែលតាមដានតាមរយៈសុកហេងទិញលក់ឡានណាចង់បានឡានយកទៅប្រើប្រាស់ចង់បានឡានល្អល្អតម្លៃធូរធូរតម្លៃក្រោមទីផ្សារបងប្អូនណាបាទពេញចិត្តមកមើលបានបាទឥឡូវនឹងចូលមកថ្មីមួយគ្រឿងទៀតហើយបងប្អូនណាថ្មីបោះឆ្នាំ03ជាមួយនឹង Toyota Corolla បាទដែលអ៊ំពូមីងបាទចង់បានប្រភេទឡានស្អាតឡានស៊ីសាំងតិចបាទឡានបាទម្ចាស់អ្នកប្រើផ្ទាល់ផ្ទាល់តែម្ដងបងប្អូនបាទហើយខ្ញុំបញ្ជាក់ជូនពុកម៉ែបងប្អូនបាទជាមួយនឹងឃ្លាំងខ្ញុំគឺតែទិញតែប្រភេទឡានដែលអ្នកជិះឬក៏ឡានអ្នកប្រើផ្ទាល់ទេបាទអត់ទិញឡានគូជេទិញឡានសាំងឲ្យយកមកលក់តទេបងប្អូនណាបាទអញ្ចឹងតម្លៃគឺរៀងធូរជាងទីផ្សារបងប្អូនណាបាទតម្លៃរៀងធូរជាងទីផ្សារហើយពិសេសជាមួយនឹងការលក់មានការធានាលើឡានអត់មានប្រវត្តិកាត់តឬក៏ដូរពណ៌ឲ្យទេបងប្អូនបាទហើយជាក់ស្ដែងដោយអ៊ំពូមីងបានឃើញហើយបាទឡានមួយគ្រឿងនេះបងប្អូនណាបាទឡានស្អាតឡានសំណុំតែម្ដងបងប្អូនណាបាទឡានស្អាតឡានសំណុំបាទចាំបងប្អូនឆ្លាញ់ពេញចិត្តអាចមកមើលបានបងប្អូនណាបាទអាចមកមើលបានឬក៏អាចទេសួរបានបើតាមរយៈលេខខ្ញុំបាទទាំង3ប្រព័ន្ធនៅខាងក្រោមនៃចំណងជើងឬក៏ពុកបងប្អូនណាចំណាយពេលឡើងមកមើលឡានដល់ឃ្លាំងឃ្លាំងនឹងមានការបញ្ចុះតម្លៃយ៉ាងពិសេសតែម្ដងបាទបងប្អូនបាទឥឡូវខ្ញុំទៅបង្ហាញផ្នែកខាងគ្រឿងក្នុងបន្ថែមទៀតបាទហើយកុំភ្លេចបាទแชร์1បងប្អូនណាបាទបាទពុកបងប្អូនឥឡូវមកបង្ហាញគ្រឿងក្នុងទៀតហើយបងប្អូនណាបាទគ្រឿងក្នុងប្រភេទស្បែកបាទអញ្ចាំងដេឲ្យស្អាតហើយបងប្អូនអើយបាទស្បែកអញ្ចាំងដេឲ្យស្អាតគ្រឿងក្នុងសាច់តាប់ឡូបងប្អូនអ្នកបាទមកមើលកាមេរ៉ាតាប់ឡូគ្រឿងក្នុងគ្រឿងជាប់ស្អាតបាទគ្រឿងក្នុងមកខ្ចីហ្នឹងបងប្អូនណាបាទគ្រឿងក្នុងមកខ្ចីហើយមកមើលគ្រឿងជាប់សាច់អញ្ចាំងបងប្អូនបាទឡាននេះធានាថាឡានលេងឲ្យមកស្អាតហើយបងប្អូនណាបាទលេងឲ្យមកស្អាតលេងឲ្យមកអែនតម្លៃធូរបងប្អូនបាទតម្លៃធូរតម្លៃក្រោមទីផ្សារបាទហើយមកមើលពូកបងប្អូនបាទពូកលេងឲ្យជាមួយនឹងពណ៌ទឹកដោះគោលាយជាមួយនឹងក្រហមបាទដេស្អាតមែនតើបងប្អូនអើយបាទពូកលេងស្អាតហើយបងប្អូនប
បាទអញ្ចឹងពុកម៉ែបងប្អូនដែលកំពុងតែតាមដានបងប្អូនណាបាទតាមដានជាមួយសុកហេងបាទចង់បានឡានតម្លៃធូរធូរប្រភេទកូឡាបងប្អូនបាទតម្លៃធូរតម្លៃពិសេសទៀតហើយបងប្អូនបាទមកគ្រឿងនេះបាទឡានពណ៌សប្រភេទផ្លាក់លេខ10បងប្អូនហើយកាមេរ៉ាជើងលេង VIP ហើយមកសាទបងប្អូនណាបាទនេះមកមើលកាមេរ៉ាជាន់ជើងលេងកាមេរ៉ា VIP ហើយមកសាទបាទហើយជាមួយនឹងប្រអប់ប្រវ័ណ្ណបាទប្រអប់ប្រវ័ណ្ណស្អាតដៃលេខលេងជាមួយនឹងហ្វមកាបាទជាមួយនឹងម៉ាញេ Android បាទហើយគ្រឿងបាទជើងជាន់ជើងបាទ VIP លេងហើយមកឈុតទាំងក្នុងទាំងក្រៅបងប្អូនណាបាទអញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តមកមើលបានបងប្អូនណាបាទមកមើលបានកូឡាឆ្នាំ03ឡានថ្មីណាបងប្អូនបាទឡានថ្មីមែនតើបាទពេញចិត្តអាចមកមើលបានបងប្អូនណាបាទមកមើលដល់កន្លែងមកមើលដល់ទីតាំងផ្ទាល់បងប្អូនណាបាទនេះបងប្អូនអើយខ្ចីបងប្អូនបាទឡានថ្មីមែនតើទៅតែទិញបាននេះបងប្អូនណាទៅតែទិញបានទៅតែរៀបចំហើយបងប្អូនណាបាទមកមុនបានមុនបាទសម្រាប់ឡានមួយគ្រឿងនេះបងប្អូនបាទបាទបងប្អូនបាទមកខាងនេះដូចគ្នាបងប្អូនណាបាទគ្រឿងជាប់សាច់ជាងបងប្អូនអើយបាទនេះមកមើលក្លោកក្លៀតបាទគ្រឿងជាប់សាច់ជាងបាទនៅសនំសនំបាទពូកវាស្អាតអស់ហើយបងប្អូនបាទពូកស្អាតអស់បាទទាំងមុខទាំងក្រោយមកជុំមកបងប្អូនណាបាទតម្លៃធូរពិសេសមកគ្រឿងទៀតហើយហើយឡាននេះបងប្អូនលេងហើយមកស្អាតហ្នឹងបងប្អូនបាទជាក់ស្ដែងដោយអំពូមីងបានឃើញអញ្ចឹងបងប្អូនណាផិនភាកឡានអត់មានបិទបាំងឡៃណាទេបងប្អូនណាថតបង្ហាញបងប្អូនជាក់ស្ដែងតែម្ដងបងប្អូនបាទផិនភាកឡាននៅសនំសនំឡានលេងកាមេរ៉ាជើង VIP ហើយមកស្អាតពុកម៉ែបងប្អូនចាំតែទិញហើយយកទៅជិះហ្មងបងប្អូនណាបាទឡាននេះទិញហើយយកទៅជិះយកទៅប្រើបងប្អូនបាទហើយមើលទៅមុខតិចអស់បងប្អូនណាបាទនេះមើលទៅមុខបាទជាមួយនឹងផ្សំចកូតពងចកូតកៅអីស្តាប់ឡូបាទកាមេរ៉ាតាប់ឡូលេងហើយមកស្អាតធានាថាពុកម៉ែបងប្អូនមកមើលហើយដកចិត្តមិនរួចទេបាទបងប្អូនហើយឡាននេះថ្មីមែនតែនបងប្អូនណាបាទឡានថ្មីមែនតែនបងប្អូនហើយបាទមកមុនបានមុនបងប្អូនណាបាទសម្រាប់ឡានមកគ្រឿងនេះពុកម៉ែបងប្អូនមកមុនបានមុនបាទមកយឺតគេយកបាត់ណាបងប្អូនបាទឬក៏បាទប្រញាប់អីទេសួរមកពុកម៉ែបងប្អូនណាបាទពុកម៉ែបងប្អូនវ៉ាវមកមើលខាងក្រោយបងប្អូនអើយបាទមកមើលដំបូលលើណែបាទបាទកំរាបបាទកម្មញីបាទនៅស្អាតភ្លីស៊ីននៅទាំងអស់បាទភ្លីស៊ីននៅទាំងអស់ហើយមកមើលខាងក្រោមបាទកំរាបបាទកម្មញី VIP មកជុំបាទឡានទៀតបងប្អូនអើយបាទមកកាមេរ៉ា VIP មកពេញបាទឡានទៀតបាទខ្ចីមែនតើណាបងប្អូនអើយបាទឡាននេះខ្ចីមែនតើបាទមកមើលបាទកង់សកួរបងប្អូនណាបាទបងប្អូននេះមកមើលបាទកង់សកួរខ្ចីបងប្អូនបាទបាទកង់សកួរបាទនៅសនំទាំងអស់កង់សកួរសៅដុយបាទនៅមកឈុតមកកំ ple តែម្ដងពុកបងប្អូនណាបាទមកឈុតមកកំ ple តែម្ដងពុកបងប្អូនបាទរស់រស់ឡានសម្រាប់បងប្អូនឆ្លាញ់ឡានស្អាតឡានពណ៌សបាទពុកម៉ែបងប្អូនឥឡូវខ្ញុំមកបង្ហាញជាមួយនឹងប្លុកម៉ាស៊ីនហ្នឹងបងប្អូនបាទប្លុកម៉ាស៊ីននៅសនំនៅស្អាតមែនតើបាទផ្នែកធ្នឹមក៏នៅធ្នឹមស៊ីននេះបងប្អូនតែមាននៅទៅបងប្អូនបាទតែមធ្នឹមស៊ីនបាទគួយថ្មីបងប្អូនណាបាទគួយថ្មីក្លុកកលៀតសាច់ដែកស្អាតបាទសាច់ដែកខ្ចីបងប្អូនបាទសាច់ដែកបាទហើយជាមួយនឹងប្រព័ន្ធភ្លើងគ្រឿងជ័រម៉ាស៊ីននេះនៅសនំទាំងអស់ពុកម៉ែបងប្អូនណាបាទម៉ាស៊ីននៅសនំបាទភ្លីសាច់ដែកនៅស្អាតស្អាតបងប្អូនណាបាទមកមើលភ្លីសាច់ដែកបាទអែមមែនតើបងប្អូនអើយបាទភ្លីសាច់ដែកអែមមែនតើបាទស្អាតណាស់បងប្អូនអើយបាទឡានស្អាតមែនតើបងប្អូនណាបាទអញ្ចឹងខ្ញុំមកសូមធ្វើការបង្ហាញត្រឹមតែប៉ុណ្្នេះផងដែរច្បាស់ជាមួយនឹង Toyota Corolla ឆ្នាំ03ឡានពណ៌សលេងហើយមកស្អាតលេងហើយមកខ្ចីបាទបងប្អូនតម្លៃធូរតម្លៃពិសេសលក់មានការធានាលើឡានអត់មានប្រវត្តិកាត់តឬក៏ស្ងោដូរពណ៌បងប្អូនណាបាទពិសេសជាមួយនឹងការធានាលើឡានដែលមានឯកសារគ្រប់បងប្អូនបាទកុំភ្លេចបាទពេញចិត្ត share មួយបាទដើម្បីចែករំលែកបាទវីដេអូនេះផងដែរបាទសូមអរគុណណា